អាណាព្យាបាលសិស្សសាលាបឋមសិក្សាកូនត្មាតស្នើដល់មន្ត្រីពាក់ព័ន្ធជួយអន្តរាគមន៍ហាមកុំឲ្យព្រះចៅអធិការវត្តជឿទាលជ្រុំហៅវត្តកូនត្មាតចូលក្នុងសាលាបង្កភាពភ័យខ្លាចដល់កូនកូនរបស់ពួកគាត់បន្តទៀតអាណាព្យាបាលសិស្សានុសិស្សសាលាបឋមសិក្សាកូនត្មាតស្ថិតក្នុងភូមិកូនត្មាតឃុំអញ្ចើមស្រុកត្បូងឃ្មុំបានស្នើដល់មន្ត្រីពាក់ព័ន្ធជួយអន្តរាគមន៍ចាត់វិធានការលើប្រជាអធិការវត្តឈើទាលជ្រុំហៅកូនត្មាតដែលបានវាយកូនសិស្សនិងបង្ខំឲ្យធ្វើការងារសំណង់ក្នុងសាលាគណៈសកម្មភាពនេះពួកគាត់អះអាងថាជាសកម្មភាពរំលោភដល់សិទ្ធិកុមារយ៉ាងធ្ងន់ធ្ងរមិនអាចទទួលយកបាននោះទេបើតាមកុមារាហុងហឿនបានរៀបរាប់ឲ្យដឹងថាខ្លួនត្រូវបានលោកចៅអធិការវត្តស្ទាក់ចាប់វាយនៅដងទង់ជាតិដោយសារមិនជួយចិញ្ចួនឥដ្ឋនិងថ្មធ្វើរបងសាលានិងបណ្ណាល័យនៅម៉ោងចេញលេងហើយការចាប់វាយនេះគឺមិនមែនតែម្នាក់នោះទេពោលគឺមានសិស្សផ្សេងទៀតចំនួន6នាក់លោកបានចាប់វាយបើតាមបងស្រីរបស់សិស្សរងគ្រោះបានរៀបរាប់ឲ្យដឹងថាក្រោយលោកវាយមកដល់ពេលនេះអូនរបស់ខ្លួនមិនហ៊ានទៅរៀនទៀតទេដោយសារខ្លាចជាមួយសកម្មភាពធ្វើឲ្យប្អូនខ្លួនខ្លាចមិនហ៊ានទៅរៀនបែបនេះបងស្រីកុមាររងគ្រោះខាងលើបានសំណូមពរឲ្យមន្ត្រីពាក់ព័ន្ធជួយអន្តរាគមន៍ធ្វើយ៉ាងណាកុំឲ្យលោកមកចាត់ចែងការងារក្នុងសាលាទៀតបង្កការរំខានបង្កភាពភ័យខ្លាចដល់សិស្សពិសេសប្អូនរបស់ខ្លួនបន្តទៀតអីក្មេងៗនៅក្នុងសាលារៀនឬអាណាព្យាបាលមួយចំនួនគឺគាត់អត់ចង់ឲ្យលោកទៅពាក់ព័ន្ធនឹងសាលាទៀតទេព្រោះអីក្មេងៗខ្លាចអត់ចង់ទៅរៀននៅក្នុងសាលាទៀតព្រោះភ័យខ្លាចនឹងលោកប្រើធ្វើពលកម្មដូចជាសែងថ្មលើកដុំអិតលើកដីជាដើមចឹងលោកពូចង់ឲ្យលាឈប់ពីតំណែងគណៈគ្រប់គ្រងហើយនឹងឈប់ពាក់ព័ន្ធសាលានេះអញ្ចឹងគ្រូហើយនឹងខ្ញុំទទួលបានពីប្អូនហ្នឹងគឺហ្នឹងវាបានប្រាប់ខ្ញុំផ្ទាល់គឺវានឹងអង្គុយលេងនឹងបងឬវាថាលោកអត់មានបានប្រើទេគឺលោកហៅមកគឺវាយហើយឲ្យវាយហ្នឹងមិនវាយធម្មតាគឺតម្រង់ជួរលើទង់ជាតិគឺវាយហ្មងមិនមែនវាយតែប្អូនខ្ញុំម្នាក់ឯងលោកពូគឺវាយសិស្សដល់ទៅ7នាក់ហើយរឿងវាយសិស្សហ្នឹងគឺមិនមែនកើតតែម្ដងទេកើតមកជារឿយរឿយប៉ុន្តែអត់មានខាងណាគេជួយដោះស្រាយអីចឹងមិនថាឪពុកម្ដាយគឺបានដាក់ពាក្យមិនដឹងដែរប៉ុន្តែខាងលើនឹងគឺអត់មានដំណោះដោះស្រាយអីជូនដល់អាណាព្យាបាលសិស្សមួយចំនួននេះការរៀបរាប់របស់បងស្រីកុមាររងគ្រោះហុងហៀងអ្នកស្រីជាលីបានរៀបរាប់ឲ្យដឹងថាសកម្មភាពរបស់ព្រះចៅអធិការវត្តជាទាជ្រុំហៅកូនត្មាតកំពុងធ្វើឲ្យសិស្សមួយចំនួនមានការភ័យខ្លាចដោយខ្លះរហូតមិនហ៊ានទៅសាលាថែមទៀតផងអ្នកស្រីថាឪពុកម្ដាយខ្លះកុំថាឡើយដល់វាយធ្វើបាបសំបីការប្រើពាក្យមិនល្អក៏មិនដែលប្រើជាមួយកូនចៅផងដូច្នេះការប្រើពាក្យអសុរោះនិងខ្លះរហូតដល់វាយដំគឺមិនអាចទទួលយកបាននោះទេការរៀបរាប់របស់អ្នកស្រីជាស្រីលីអណិតដល់កូនសិស្សដែលលោកប្រើធ្វើកិច្ចការទាំងអស់ហ្នឹងដោយគាត់នៅក្នុងវ័យក្មេងវ័យសិក្សាហើយនៅក្នុងសាលារៀនគឺមានម៉ោងរៀនគឺនឹងម៉ោងចេញលេងអញ្ចឹងសម្រាប់ម៉ោងចូលរៀនគឺគាត់ចូលរៀនម៉ោងត្រូវលេងហេតុអីគាត់អាចបានចេញលេងគាត់ត្រូវមកធ្វើពលកម្មទាំងអស់ហ្នឹងវិញហើយគាត់ត្រឹមជាក្មេងថ្នាក់ទី6ទី5ទី4ទី3អីទេធ្វើបាបក្មេងទូបីតិចក៏ដោយច្រើនក៏ដោយដូចមានខោកក្បាលក្មេងវត្តក្មេងជាមួយនឹងលឹកជ្រៃឬក៏ជាមួយនឹងរំពាត់អីក៏ដោយសូមអត់ឲ្យមានជាដាច់ខាតតែម្ដងចាព្រោះអីកូនគេគេស្រឡាញ់ណាស់គេឲ្យមករៀនគឺមិនឲ្យមកធ្វើបែបអញ្ចឹងហើយខឹងកូនគេមិនធ្វើតាមខ្លួនបែរជាមកចេញប្រតិកម្មបែបអញ្ចឹងមកលើក្មេងហើយស្នាមជួមស្នាមអីអីអញ្ចឹងគឺជាផុសតាងស្រាប់ចានៅក្នុងជំនវិញករណីនេះគឺខ្ញុំសូមស្នើសុំបញ្ឈប់គាត់ក្នុងងារជាគណៈកម្មការរៀបចំនៅក្នុងសាលានឹងហ្មងគឺចង់និយាយថាលែងឲ្យគាត់ពាក់ព័ន្ធនៅក្នុងសាលានឹងតែម្ដងជាមួយគ្នានោះអាណាព្យាបាលសិស្សផ្សេងទៀតក៏បានសំណូមពរដូចគ្នាថាសុំលោកកុំមកចាត់ចែងការងារក្នុងសាលាបង្កការភ័យខ្លាចដល់សិស្សបន្តទៀតអីព្រោះកូនកូនរបស់ពួកគាត់មួយចំនួនខ្លាចមិនហ៊ានទៅរៀននោះទេខ្លាចដោយសារលោកប្រើឲ្យធ្វើការងារធ្ងន់លើកម្លាំងនិងវាយបើមិនធ្វើការងារតាមលោកប្រើជាមួយគ្នានោះពួកគាត់ក៏បានសំណូមពរឲ្យគណៈគ្រប់គ្រងសាលាបើកច្រកចេញចូលនៅចំហៀងខាងជើងនិងខាងត្បូងផង
ព្រោះច្រកចូលខាងមុខជាប់ផ្លូវថ្នល់ងាយបង្កគ្រោះថ្នាក់ដល់ក្មេងៗពេលចេញចូលការរៀបរាប់របស់អាណាព្យាបាលសិស្ស3នាក់កុំឲ្យលោកប្រើតរណកម្មលើក្មេងហ្នឹងសុំមិនឈប់ពីត្រឹមហ្នឹងទៅសុំរាជរដ្ឋាភិបាលមើលផងខោគ្នាក្មេងប៉ុណ្ណឹងអត់ហ៊ានទៅរៀនទេឥឡូវនេះញ័រសាច់សុំឲ្យប្រសង់ឈប់មកពាក់ព័ន្ធនឹងសាលារៀនហ្នឹងទៅក្មេងលែងបានចូលរៀនអស់ហើយវាខ្លាចភ័យសាក់ជួលឲ្យទៅរៀននេះភ័យខ្លាចលុបទៅដល់មកតាមក្រោយវិញភ័យខ្លាចលោកវាយខ្លាចលោកហើយនេះវាខ្មាស់គេថាគូអីគេសោតពេញមួយថ្នាក់អញ្ចឹងវាដូរសាលាទៅរៀនសាលាខ្នាសនំពរហ្នឹងឈប់ឲ្យលោកនៅតែមកនឹងនិយាយត្រង់ហ្មងវាមិនសមអ្វីឆ្ងល់ថាលោកមិនបានទៅត្រូវទៅតាក់តងនឹងសាលារៀនសាលារៀនគេមាននយោសាលាមែនហើយមិនត្រូវលោកទៅកាន់កាប់នៅសាលារៀនតែកសាងក៏ត្រូវទៅកសាងខ្ញុំថាលោកជួយឲ្យមិនត្រូវមិនត្រូវកាន់កាប់ទាំងអស់អញ្ចឹងទេចាព្រោះគេមាននយោហើយចង់និយាយថាបើក្មេងធ្វើខុសលោកបដៅណែនាំទៅនិយាយពាក្យល្អល្អទៅក្មេងវាអត់មានសិល10ទេតែលោកមានសិល10ទេបានមិនប្រាប់ក្មេងឲ្យត្រឹមត្រូវទៅចង់និយាយទេគាត់ជាអ្នកកាន់សិលប្រាប់ទៅអូនណាកុំធ្វើនេះកុំធ្វើរបស់បដៅមិនបានទៅប្រាប់ម៉ែឲ្យទៅចាកុំវាយកុំអីអញ្ចឹងពាក្យប្រាប់ពាក្យអសរោះអីទៅលើក្មេងក្មេងវារៀនតាមអញ្ចឹងងែងហងឯនឹងសួរថាពីណាកូនខ្ញុំដែរហៅងែងណាលោកហ៊ានហៅកូនខ្ញុំងែងចាគេចិញ្ចឹមម៉ែឲ្យគេទទួលខុសត្រូវមិនឲ្យលោកមកទទួលខុសត្រូវជាមួយកូនទេម៉ែឲ្យគេអ្នកចិញ្ចឹមមិនលោកមកចិញ្ចឹមទេបដៅបដៅឲ្យត្រឹមត្រូវទៅចាមិនមែនមិនឲ្យបដៅទេតែបដៅឲ្យត្រឹមត្រូវព្រោះពាក្យព្រោះពាក្យណែនាំឲ្យទៅណាពូចំបដៅពាក្យអសរោះអីកុំប្រើដំបងពួតអីទៅវាយដោយឡែកអ្នកគ្រូប៊ុនឆេងលូតមានប្រសាសន៍ឲ្យដឹងដែរថាព្រះចៅអធិការវត្តអង្គនេះតែងប្រើកុមារតូចៗឲ្យជួយលើកថ្មឥតខ្សាច់គ្រោះជាដើមនៅម៉ោងចេញលេងហើយពេលខ្លះក្នុងម៉ោងកំពុងសិក្សាក៏មានសកម្មភាពនេះអ្នកគ្រូក៏ធ្លាប់ស្នើកុំឲ្យមានដែរតែមិនទទួលបានលទ្ធផលនោះទេដោយសារលោកតែងតែប្រើអំណាចចាត់ចែងខណៈពេលកន្លងមកក៏ធ្លាប់ប៉ះពាក្យសម្ដីរហូតដល់លោកជេរប្រមាថដល់មុខថ្នាក់រៀនថែមទៀតផងប្រសាសអ្នកគ្រូប៊ុនឆេងលូតព្រះសង្ឃនឹងគាត់គឺគណៈកម្មការសាលាបឋមសិក្សាអញ្ចឹងខ្ញុំតែងតែលើពោមានពិសេសតដែរថាលោកនឹងតែងតែប្រើកូនក្មេងនឹងធ្វើពលកម្មហើយពេលខ្លះក៏យកកូនសិស្សខ្ញុំទៅដែរប៉ុន្តែម៉ោងដែរតនេទេតែបើម៉ោងអត់តនេក៏ហ៊ានដែរតែខាងបឋមខ្ញុំឮថាឲ្យតែម៉ោងចេញលេងប្រើគ្នាហើយប្រើកូនក្មេងលើកឥតលើកបោះនេះបោះនោះប៉ុន្តែខ្ញុំក៏អបអសាទរនឹងគាត់ដែរសមិទ្ធផលដែលគាត់បានកសាងហ្នឹងក៏ល្អដែរប៉ុន្តែទង្វើដែលគាត់ធ្វើដូចជាលបងសាលាហ្នឹងនៅពេលដែលគាត់ធ្វើគឺគាត់បិទទាំងអស់អត់ឲ្យគ្រូដែលនៅជិតឲ្យកូនសិស្សដែលនៅជិតជិតសាលាដើរចូលទេគឺដើរវាងពីខាងមុខមកអាហ្នឹងជាក់ស្ដែងអញ្ចឹងនៅពេលដែលប្រជាជននៅតាមចិត្តចិត្តលបងហ្នឹងគាត់ស្នើទៅចង់បើកច្រកលបងធានហ្នឹងដើម្បីងាយស្រួលក្នុងការចេញចូលកូនសិស្សផងកុំឲ្យដើរទៅខាងមុខខ្លាចប៉ះពាល់មានគ្រោះថ្នាក់ចាថ្នល់អញ្ចឹងក៏បើកអត់បានដែរគេថាខាងខ្ញុំមកដូចជាក្រុមប្រឹក្សាឃុំក៏បានស្នើទៅខាងស្រុកដែរតែអត់ទាន់ឃើញមានចំណាត់ការអីមកបើកទេទី1ខ្ញុំចង់កុំឲ្យគាត់មកញញៃប៉ុន្តែការកសាងគាត់នៅតែកសាងដែរទៅប៉ុន្តែគាត់កុំមកញញៃទី2គាត់កុំអាងវាងថាគាត់មានអំណាចអីនៅកន្លែងភូមិនឹងឬវត្តនឹងទី3ហើយចង់ឲ្យខាងក្រសួងធម្មការឬមន្ទីរធម្មការនៃសាសនានឹងដកគាត់ចេញពីវត្តនឹងហើយដកស្បង់គាត់ចេញហ្មងឈប់ឲ្យគាត់ធ្វើជាលោកទៅដោយសារអីខ្ញុំឮតតគ្នាមកថាពីភូមិមួយទៅភូមិមួយខ្ញុំអត់បានឃើញផ្ទាល់ទេកូនសិស្សខ្ញុំប្រាប់ថាលោកនឹងគឺផឹកស្រាហើយស្រាធម្មតាផឹកតែគឺផឹកសតា ABC ទៀតជុំវិញករណីខាងលើនេះព្រះចៅអធិការវត្តជាទាជ្រុំអុកម៉ារធីមានសង្ឃដីកាឲ្យដឹងថាលោកមិនមានចេតនាវាយធ្វើបាបកុមារនោះទេតែដោយនិយាយមិនស្ដាប់ក៏កាច់មែកជ្រៃវាយម្នាក់មួយរំពាត់ទៅមិនធ្ងន់ធ្ងរអីនោះទេលោកថាករណីនេះគឺមានអ្នកអុចអាលពីក្រោយទើបបង្ករឿងពីតូចឲ្យទៅជាធំខណៈអ្នកអុចអាលទាំងនោះមិនសប្បាយចិត្តដោយសារលោកបានគៀកោថាវិការធ្វើរបងប៉ះពាល់ដល់ការលក់ដូររបស់ខ្លួនព្រះចៅអធិការវត្តអង្គនេះបញ្ជាក់ដែរថាដោយសេចក្តីអាណិតស្រឡាញ់ចំពោះសិស្សទើបព្រះអង្គគៀកោថាវិការកសាងរបងបណ្ណាល័យនិងរោងសម្រាប់ដាក់កង់បម្រើជាប្រយោជន៍ដល់សិស្សានុសិស្សទាំងអស់និងចំនួនក្រោយៗទៀតលោកអូនអូននាយកសាលាបឋមសិក្សាកូនថ្មាត់មានប្រសាសន៍ឲ្យដឹងថាករណីខាងលើនេះរហូតដល់ថ្ងៃទី17ខែឧសភានៅមិនទាន់ដោះស្រាយចប់នៅឡើយទេ
ដោយសារភាគីខាងអាណាព្យាបាលសិស្សមិនចូលរួមនៅពេលមន្ត្រីពាក់ព័ន្ធចុះមកសម្របសម្រួលដោះស្រាយបើតាមលោកហហ៊ុនប្រធានមន្ទីរធម្មការនិងសាសនានិងលោកគ្រូព្រះអនុគុណស្រុកត្បូងឃ្មុំបានឲ្យដឹងថាមកដល់ពេលនេះខាងមន្ទីរក៏ដូចជាខាងមន្ត្រីសង្ឃកំពុងសម្របសម្រួលគណៈជំនាញដំបូងគឺមិនឲ្យលោកទៅពាក់ព័ន្ធការងារក្នុងសាលាទៀតនោះទេលឺរលោងមានស្រួលលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจุ๊บบานอยู่